channel Lin Cooking Reset ហើយថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបធ្វើមាន់ទឹកកូកាណានេះអ្នកទាំងអស់គ្នាក៏ហមល្អមែនតើតែមុននឹងចូលទៅមើលវីដេអូអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃអញ្ចឹងយើងទៅមើលពីគ្រឿងផ្សំនិងរបៀបធ្វើតែម្ដងតោះ